ត្រាក់ទ័រ New Holland ធន់រឹងមាំកម្លាំងខ្លាំងធ្វើការលឿនសន្សំសំចៃប្រេង 30% ល្អបំផុតសម្រាប់ការងារកសិកម្មនាំចូលនិងចែកចាយដោយក្រុមហ៊ុន Onco Green ជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ដែលនិយមប្រើប្រាស់ត្រាក់ទ័រខ្ញុំបាទឈ្មោះមនចន្ទដាន់គឺជាជាងបច្ចេកទេសនៅក្រុមហ៊ុន Onco Green ថ្ងៃនេះខ្ញុំលើកយកលក្ខណៈពិសេសមួយចំណុចរបស់ត្រាក់ទ័រ New Holland មកចែករំលែកជូនពុកម៉ែបងប្អូននោះគឺល្បឿននឹងវិលជុំ PTO 540E PTO មកពីពាក្យបច្ចេកទេសថា Power Take Off ប្រសិនបើយើងប្រែមកជាខ្មែរមានន័យថាសាបចម្លងចលនាភ្ជាប់ទៅឧបករណ៍ផ្សេងៗចំណែក540គឺជាស្តង់ដាររង្វិលជុំរបស់ PTO E មកពីពាក្យបច្ចេកទេសថា Economy ប្រសិនបើយើងប្រែមកជាខ្មែរមានន័យថាសន្សំសំចៃសរុបមក PTO 540E មានន័យថាគឺជាល្បឿនរង្វិលជុំទាបរបស់ម៉ាស៊ីនត្រឹមតែ 1700 ជុំក្នុង1នាទីប៉ុណ្ណោះគឺអាចបញ្ជូនចលនាទៅបង្វិល PTO ឲ្យគ្រប់540ជុំក្នុង1នាទីដូច្នេះសម្រាប់ពុកម៉ែបងប្អូនប្រជាកសិករដែលប្រើ PTO 540E ទៅភ្ជាប់ជាមួយនឹងឧបករណ៍វាយដីអង្គប់កាត់ស្មៅម៉ាស៊ីនបាញ់ថ្នាំនិងភ្ជាប់ជាមួយនឹងឧបករណ៍ផ្សេងទៀតដែលត្រូវការល្បឿននឹងវិលជុំ540ជុំក្នុង1នាទីនោះពុកម៉ែបងប្អូនប្រជាកសិករនឹងចំណេញទៅលើការចំណាយប្រេងម្សៅនិងចំណេញទៅលើការកាត់បន្ថយការសឹករិចរិលនៃគ្រឿងម៉ាស៊ីនបាទទាំងនេះគឺជាចំណេះដឹងផ្នែកបច្ចេកទេសសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលប្រើប្រាស់ត្រាក់ទ័រគណៈពេលនេះដែរខ្ញុំបាទចន្ទដានសូមអរគុណសូមជម្រាបលា